គណៈសមាភិបសូមលើកយកប្រធានបទមួយនិយាយពីវិធីរងាប់សេចក្តីក្រោធដែលយើងគ្រប់គ្នាទាំងអស់តែងតែជួបប្រទះក្នុងជីវិតតិចច្រើនតាមកម្រិតនៃការអប់រំចិត្តរៀងៗខ្លួនសេចក្តីក្រោធនឹងវាអាចធ្វើឲ្យយើងញ័រទាំងកាយញ័រទាំងចិត្តញ័របេះដូងធ្វើឲ្យនិយាយក៏ខុសហើយសម្រាប់ចិត្តក៏ខុសពេលខ្លះផ្ទុះទៅជាអំពើហិង្សាអាចវាយតតធៈគ្នាថែមទៀតផងហើយអាចធ្វើឲ្យកើតជំងឺបេះដូងរហូតដល់អ្នកខ្លះកើតជំងឺដាច់សរសៃឈាមខួរក្បាលហើយពេលខ្លះទៀតអ្នកខ្លះអាចទៅជាដេកមិនលក់បក់មិនលហើយគំនុំគុំគួនខាងក្រោតឆ្លោះប្រកែកទាស់តែងគ្នានៅក្នុងកលែងធ្វើការស្ថាប័នរដ្ឋឯកជនហ្នឹងគឺមានរឿងច្រើនណាស់ដោយសារយើងខឹងហើយមិនចេះគ្រប់គ្រងកំហឹងហ្នឹងហើយរហូតដល់អ្នកខ្លះគុំគួនគ្នាសងសឹកគ្នាថែមទៀតផងអាហ្នឹងរឹតតែគ្រោះថ្នាក់ទៅទៀតអញ្ចឹងបើយើងដឹងថាយើងឆេវឆាវច្រើនជាមនុស្សល្ហុងខ្ចីយើងចាប់ផ្ដើមតាំងចិត្តថាយើងនឹងត្រូវកែកំហឹងហ្នឹងត្រូវគ្រប់គ្រងកំហឹងហ្នឹងយើងដេញវាចេញពីចិត្តរបស់យើងមិនទាន់បានទេប៉ុន្តែយើងដឹងថាខ្មោចខឹងហ្នឹងវានៅក្នុងចិត្តរបស់យើងហើយត្រូវតាមដានវានៅពេលដែលខឹងកើតឡើងមានស្មារតីមួយតាមដានថាកំហឹងរបស់អញកើតឡើងហើយហើយព្យាយាមទប់វាឆ្កឹះវាចេញពីចិត្តរបស់យើងបើយើងគិតទៅលើបុគ្គលហ្នឹងធ្វើឲ្យយើងក្តៅក្រហាយកុំសូវគិតហើយបើយើងគិតទៅលើរឿងហ្នឹងនាំឲ្យមួម៉ៅកុំសូវគិតរឿងហ្នឹងបើឧទាហរណ៍ថានៅកន្លែងហ្នឹងវាស្មុគស្មាញវាមួម៉ៅទេឧទាហរណ៍ថាទៅខាងក្រៅជួបជាមួយនឹងមិត្តភ័ក្តិជជែកគ្នាឬក៏ relax ដូចថារំហែកាយលំហែកាយមួយរយៈអញ្ចឹងទៅក៏វាអាចធូរស្រាលបានខ្លះប៉ុន្តែវាមិនទាន់បាត់ទេកំហឹងនៅក្នុងចិត្តរបស់យើងហ្នឹងវាចាំបាច់ត្រូវតែមាននៅខន្តីការអត់ធន់ចេះទទួលយកពាក្យពេចអ្នកដតីដែលមិនសមរម្យមនិយាយមកលើយើងកុំអាលតបតទាំងកំហឹងទៅវិញពេលណាខឹងកុំអាលនិយាយកុំអាលសម្រេចចិត្តពេលដែលកំពុងខឹងនឹងពីព្រោះនិយាយទៅភាកច្រើនគឺខុសហើយសម្រេចចិត្តភាកច្រើនទៅនឹងនាំឲ្យមានវិបដិសារីថ្ងៃក្រោយមួយទៀតត្រូវមានការចេះលើកលែងទោសដល់អ្នកដតីនៅពេលដែលគេធ្វើអីឆ្គំឆ្គងល្មមតិចតួចល្មមអាចបំភ្លេចទៅបានយើងគួរបំភ្លេចទៅកុំយកភ្លើងនឹងមកអោបនៅក្នុងដើមទ្រូងហើយចេះតែស្រែកថាល្មិចបានក្តៅម៉េះល្មិចបានជីវិតនឹងវាស្មុគស្មាញម៉េះល្មិចបានខ្ញុំនឹងវាពិបាកជាងគេមិនតាមពិតអ្នកដែលនាំឲ្យខ្លួនឯងពិបាកគឺអ្នកដែលអោបកសោបទុកនៅក្នុងដើមទ្រូងហ្នឹងអាភាពមួម៉ៅក្តៅក្រហាយខឹងអអន់សុពន្ធចិត្តអ្នកដតីហ្នឹងយើងយកមកអោបនៅក្នុងទ្រូងហ្នឹងហើយចេះតែស្រែកថាពិបាកម៉េះពិបាកម៉េះមិនព្រមលែងវាចេញមិនព្រមបោះវាចូលក្នុងធុងសម្រាមទេជារឿងណាដែលអាចលើកលែងទោសបានគួរតែលើកលែងទោសទៅពីព្រោះបើយើងមិនលើកលែងទោសទៅយើងជាអ្នកធ្ងន់យើងរែកកាន់តែធ្ងន់ទៅធ្ងន់ទៅហើយយើងដើរអត់បានទៅមុខឆ្ងាយទេគោលដៅក្នុងជីវិតនឹងអត់បានវែងឆ្ងាយហើយមិនបានសេចក្តីសុខទៀតអានឹងមួយមួយទៀតគឺមាននៅមេត្តាជារឿយៗ
អាមេរោគកំហឹងនេះវាដុះនៅក្នុងចិត្តរបស់យើងនឹងវាខ្លាយទៅជាស្នឹមខ្លាយទៅជាច្រេះហើយហើយវាពិបាកនឹងដុសខាត់សម្អាតណាស់ហើយមិនអាចដាក់ថ្នាំមកគ្រាប់ធ្វើឲ្យកំហឹងនឹងបាត់បានទេមិនបានទេអញ្ចឹងវាត្រវាតលត្រូវការយើងដុសខាត់សម្អាតរឿយរឿយវាហាក់ដូចជាថាបើអ្នកធ្វើឆ្លាក់ពុទ្ធរូបអញ្ចឹងមិនមែនយកប្រដាប់ដុសនឹងដុសមកឆ្វាច់ទៅអាលោងឯងមែនទេត្រូវការដុសខាត់ដុសខាត់ទៅមកទៅមកទើបពុទ្ធរូបនឹងស្អាតទៅបានយ៉ាងណាខួរក្បាលរបស់យើងនឹងក៏អញ្ចឹងដែរវាត្រូវការយកអារឿងល្អល្អយកអាគំនិតល្អល្អយកអាការគិតល្អល្អនឹងយកមកទុកក្នុងខួរក្បាលទើបអាការគិតអក្រក់អក្រក់នឹងវាអត់មានពេលចូលមកពីព្រោះយើងរវល់តែគិតរឿងល្អល្អអញ្ចឹងការចម្រើនមេត្តានេះជាវិធីសាស្ត្រមួយដែរហើយការចម្រើនមេត្តានឹងត្រូវតែជានិច្ចកាលចឹងទៅជួបអ្នកណាក៏ញញឹមញញែមរស់រីរាក់ទាក់ហើយបើនិយាយនឹងក៏ត្រូវឆែកមើលបេះដូងខ្លួនឯងសិនដែរមុននឹងនិយាយចេញមកនោះតើមានបំណងឲ្យគេឈឺចាប់តើវាក្តៅឈួលមកពីក្នុងទេអានឹងដូចថាពេលណាកំហឹងនឹងកើតឡើងយើងដេញឧទាហរណ៍បើសិនជាចោលចូលផ្ទះយើងដេញវាចេញពីផ្ទះយើងមិនឲ្យវាចូលវាចូលមកវាលួចទ្រព្យសម្បត្តិយើងយ៉ាងណាកំហឹងនឹងដូចជាចោលមកលួចប្លន់សេចក្តីសុខក្នុងចិត្តយើងតើវាមកយើងត្រូវដេញវាចេញពីចិត្តរបស់យើងចំណុចមួយចុងក្រោយដែលល្អគឺថាមានបញ្ញារៀនស្វែងយល់អំពីដំណើរនៃជីវិតនេះពីព្រោះជីវិតនេះវាមិនមែនចេះតែបានអីតាមយើងចង់ទេវាមានពេលខ្លះបានវាមានពេលខ្លះមិនបានវាមានពេលខ្លះមានរឿងល្អវាមានពេលខ្លះមានរឿងមិនល្អជារឿងធម្មតានៃជីវិតហ្នឹងពេលខ្លះកូនស្ដាប់ពេលខ្លះកូនមិនស្ដាប់ពេលខ្លះរស់ស៊ីខ្លាបពេលខ្លះរស់ស៊ីចំណាញ់ពេលខ្លះគេសរសើរពេលខ្លះគេនិន្ទាហើយមានបញ្ញាទទួលស្គាល់ការពិតនៃជីវិតថាជីវិតហ្នឹងវាត្រូវតែអញ្ចឹងវាមានជួបវាមានព្រាត់វាមានល្អវាមានអាក្រក់ពេលរឿងដែលវាកើតឡើងគឺយើងអត់សូវភ័យដែរដូចជាចេញវិញ្ញាសាមករាល់ថ្ងៃហើយបើយើងមិនត្រៀមខ្លួនទេយើងមិនព្រមទទួលស្គាល់មិនរៀនមេរៀនជីវិតនឹងឲ្យចេះទេពេលជីវិតនឹងឲ្យវិញ្ញាសាយើងមកយើងប្រឡងធ្លាក់យើងមួម៉ៅយើងក្តៅក្រហាយយើងតុកស៊ិចយើងអន់ចិត្តយើងឆេវឆាវអានឹងយើងប្រឡងធ្លាក់តើលាមានបញ្ញាវិធីសាស្ត្រផ្សេងផ្សេងទៀតឧទាហរណ៍ថាខឹងទៅងូតទឹកខំទុស្រែកអីចឹងទៅរហូតដល់ប្រទេសខ្លះគេបោកចានបោកឆ្នាំងអីចឹងទៅដើម្បីឲ្យបន្ថយកំហឹងជាវិធីសាស្ត្រអាចបន្ថយកំហឹងដែរប៉ុន្តែមិនមែនជាថ្នាំព្យាបាលទេអាហ្នឹងវាឧបមាដូចជាយើងឈឺជំងឺហើយដល់ពេលយើងយកថ្នាំស្ពឹកមកចាក់ចឹងវាបាត់អាឈឺហ្នឹងមែនអាស្នាមរបួសហ្នឹងវាបាត់ឈឺមែនប៉ុន្តែវាមិនបានព្យាបាលទេយ៉ាងណាអាបោកចានអាបោកឆ្នាំងអាទៅផឹកទៅស៊ីទៅបិឈឺចិត្តគេហ្នឹងវាជាថ្នាំស្ពឹកទេប៉ុន្តែមិនមែនជាថ្នាំព្យាបាលជំងឺកំហឹងនៅក្នុងខ្លួនទេដូច្នេះមានតែការទទួលស្គាល់ថាខឹងហ្នឹងមិនល្អហើយតាំងចិត្តថាត្រូវកែវាចំណុចទី1ចំណុចទី2គឺថាយើងត្រូវចេះមានខន្តីចេះអត់ធន់មិនតបតទាំងកំហឹងភ្លាមភ្លាមទេចំណុចទី3គឺត្រូវចេះលើកលែងទោសអ្វីណាដែលយើងអាចលើកលែងបានយើងគួរទៅលើកលែងហើយចំណុចទី4គឺថាយើងមានមេត្តាជាប្រចាំរឿយរឿយក្នុងបេះដូងរបស់យើងនឹងត្រជាក់ទាំងកាយត្រជាក់ទាំងចិត្តមនុស្សជុំវិញខ្លួនក៏យើងបានសុខដោយសារ
មេត្តារបស់យើងហើយចំណុចទី5ត្រូវមានបញ្ញាទទួលស្គាល់ការពិតនៃជីវិតនេះទើបជីវិតនេះមិនសូវមានទុក្ខច្រើនហើយអាចលះបង់កំហឹងតែកាលណាកំហឹងតិចទៅចិត្តរបស់យើងក៏បានសុខច្រើនដែរអរគុណច្រើនមានរឿងច្រើនណាស់ដែលយើងប្រហែលជាគ្មានពេលគ្រប់គ្រាន់ដើម្បីដឹងរឿងទាំងអស់ហ្នឹងឯងចឹងតោះឆ្លាតតិចថាយើងរកដឹងរឿងណាដែលមានប្រយោជន៍ដែលធ្វើឲ្យចិត្តរបស់យើងហ្នឹងរីករាយបើមិនចឹងឯងយើងមានទុកច្រើនណាស់អ្នកខ្លះទៅឆោតដូចថាខ្លួនឯងភ័យឯងទៅមើលរឿងខ្មោចរឿងកាប់រឿងចាក់រឿងអាកររឿងធ្វើបាបហើយដល់ចឹងវាធ្វើឲ្យចិត្តហ្នឹងរឹតតែភ័យរន្ធត់ហើយនឹងវាមានអីចំណៃល្អសម្រាប់ផ្លូវចិត្តវាធ្វើឲ្យយើងនឹងតក់ស្លុតកាន់តែខ្លាំងឡើងអញ្ចឹងតើឲ្យយើងអាចរកចំណៃល្អល្អកុំឲ្យខួរក្បាលយើងនឹងคลายទៅជាធុងសម្រាមដើរតែសំរឿងអាគេឆ្លោះគ្នាអាជាជេរគ្នាអាគេស្អប់គ្នាអាគេចាក់ចុចគ្នាអារឿងគេអត់ប្រយោជន៍សោះនឹងជួនកាលយកមកធ្វើឲ្យខ្លួនឯងក្តៅក្រហាយអើជួនកាលទៅមើល comment ក្នុង Facebook នឹងគេជេរដល់ណាហើយប្រឹងជេរគេទៀតតែអានោះវាក្តៅទាំងយើងវាក្តៅទាំងគេវាក្តៅទាំង Facebook នឹងទៀតវាខ្លាយទៅជា wheels Facebook នឹងវាខ្លាយទៅជា wheel សម្រាមហើយក៏វាមានកំណប់មាសកំណប់ពេជ្រនៅនឹងនេះប៉ុន្តែភាគច្រើនគឺថាឃើញ wheel សម្រាមនឹងច្រើនណាស់ចឹងតោះឡាយើងឆ្លាតកុំឲ្យដើរប្រមូលសម្រាមវាជាប់មេរោគមកជាមួយតើយើងរើសមើលអើរបស់ណាជាមាសជាពេជ្រជារបស់មានតម្លៃចាំយកមកទុកដាក់នៅក្នុងចិត្តរបស់យើងដូចគ្នានឹងកម្មវិធីក្នុងទូរទស្សន៍ក្នុងកម្មវិធីក្នុងវិទ្យុឬក៏នៅក្នុងអ៊ីនធឺណិតផ្សេងផ្សេងបើយើងប្រមូលព័ត៌មានទិន្នន័យល្អល្អមកទុកក្នុងចិត្តរបស់យើងធ្វើចិត្តរបស់យើងនឹងវារីករាយវាសប្បាយបើនៅក្នុងធម៌លោកហៅអារាមណបច្ច័យនឹងមានន័យថាអារម្មណ៍ខាងក្រៅនឹងវាជាបច្ច័យនាំឲ្យចិត្តរបស់យើងនឹងសប្បាយរីករាយប៉ុន្តែបើថាបើអារម្មណ៍ដែលយើងរើសមកនឹងវាអាក្រក់អាក្រក់ធ្វើឲ្យចិត្តរបស់យើងនឹងមួម៉ៅដែរអញ្ចឹងសំខាន់យើងត្រូវតែឆ្លាតជ្រើសរើសយកព័ត៌មានណាល្អសិភៅណាដែលមានការអប់រំកម្មវិធីណាដែលផ្ដល់ចំណេះដឹងបន្ថែមឬក៏និយាយជាមួយបុគ្គលណាដែលនាំឲ្យចម្រើនចិត្តអានឹងទើបធ្វើឲ្យជីវិតនឹងបានរីករាយហើយបានស្រស់ស្រាយហើយនឹងចម្រើនដោយកុសលធម៌គុណធម៌និងចំណេះដឹងហើយធ្វើឲ្យជីវិតនឹងមានសេចក្តីសុខច្រើនអរគុណច្រើន